បាទសូមជំរាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការរកលុយរបស់កម្មវិធីខ្មែរយើងមួយដែលកម្មវិធីនេះគឺមានឈ្មោះថាកម្មវិធីទៅឆាតបាទកម្មវិធីនេះគឺការរកលុយរបស់វាដោយគឺយើងអាចរកលុយដោយគ្រាន់តែធ្វើការចុច like បាទហើយ comment ហើយនឹងធ្វើការផុសរូបឬក៏យើងផុសជាការសរសេរក៏បានដែរអញ្ចឹងបងប្អូនអាចរកលុយជាមួយនឹងកម្មវិធីនេះបានដោយងាយបាទគឺមិនលំបាកក្នុងការរកទេអញ្ចឹងបើសិនជាយើងធៀបទៅនឹង Facebook របស់យើងវិញគឺការចុច like comment ឬក៏ផុសរូបរបស់បងប្អូននៅក្នុង Facebook បាទគឺមិនទទួលបានទឹកប្រាក់ទេប៉ុន្តែបើសិនជាបងប្អូនបដូរមកប្រើប្រាស់កម្មវិធីទៅឆាតនេះដែលជាកម្មវិធីរបស់ខ្មែរហើយមានមុខងារស្រដៀងទៅនឹង Facebook គឺបងប្អូនអាចទទួលបាននៅចំណូលមកវិញបាទអញ្ចឹងនាពេលបច្ចុប្បន្ននេះគឺមិនថាតែកម្មវិធីបរទេសទេបាទសូម្បីតែកម្មវិធីរបស់ខ្មែរយើងមួយចំនួនគឺបងប្អូនអាចរកលុយពីវាបានបាទអញ្ចឹងការរកលុយសម្រាប់នាពេលបច្ចុប្បន្ននេះចំពោះកម្មវិធីខ្មែរគឺមានលក្ខណៈច្រើនមានកម្មវិធីច្រើនគួរសមដែរហើយក៏មាន website បាទខ្មែរយើងក៏មាន website ដែរសម្រាប់ឲ្យបងប្អូនរកលុយពីវាអញ្ចឹងបើសិនជាយើងមានទូរស័ព្ទ smartphone មួយគឺយើងអាចរកលុយបានហើយបាទគឺយើងមិនចាំបាច់មានកុំព្យូទ័របាទយើងមិនចាំបាច់មានទូរស័ព្ទទំនើបពេកទេក៏បងប្អូនអាចរកលុយពីវាបានបាទឲ្យតែបងប្អូនព្យាយាមចង់រកលុយពិតប្រាកដហើយការរកលុយជាមួយនឹងonline នេះបាទជាមួយនឹងកម្មវិធីទាំងអស់នេះគឺបើសិនជាបងប្អូនបាទលេងជាមួយកម្មវិធីមួយចំនួនអាចនឹង scam អីចឹងទៅអញ្ចឹងបងប្អូនមុននឹងចាប់ផ្ដើមលេងបាទបងប្អូនគួរតែមើលវីដេអូនៅក្នុង YouTube មើលអីចឹងឲ្យហើយសិនបាទមុននឹងចាប់ផ្ដើមលេងថាតើកម្មវិធីនេះគឺគេអាចដកលុយពីវាបានពិតប្រាកដឬក៏យ៉ាងម៉េចបាទអូខេឥឡូវបដោតមកកម្មវិធីទៅឆាតវិញមិញដូចជាខ្ញុំបាននិយាយប្រាប់បងប្អូនហើយថាកម្មវិធីនេះគឺយើងផ្ដោតទៅលើការចុច like បាទយើងចុច like បាទយើងចុច comment បាទកាលណាបងប្អូនចុច like ចុច comment ហើយនឹងផុសគឺបងប្អូនសុទ្ធតែទទួលបាននៅពិន្ទុទាំងអស់ហើយបើសិនជាបងប្អូនបង្កើតនៅកម្មវិធីទៅឆាតនេះបាទជាលើកដំបូងគឺបងប្អូនមានលក្ខណៈពិបាកបន្តិចត្រង់ការចុះឈ្មោះណាប៉ុន្តែបើសិនជាបងប្អូនចុះឈ្មោះជាមួយនឹង Facebook របស់បងប្អូនគឺងាយដោយសារតែខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញបងប្អូនពីការចុះឈ្មោះរួចមកហើយអញ្ចឹងខ្ញុំមិនបានធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះទេនៅក្នុងវីដេអូមួយហ្នឹងហើយបងប្អូនក៏អាចចុចនៅលើតំណ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីមើលវីដេអូពីរបៀបក្នុងការចុះឈ្មោះបានគឺខ្ញុំនឹងដាក់ឲ្យបងប្អូនណាហើយមួយទៀតបងប្អូនអាចមើលពីវីដេអូរបៀបក្នុងការចុះឈ្មោះសំទោសបាទរបៀបក្នុងការដកលុយចេញពីកម្មវិធីនេះផងដែរបាទឥឡូវនេះគឺខ្ញុំបាទចុច like អីមិញបានច្រើនគួរសមហើយបាទខ្ញុំអាចចុច like ចុចអីចឹងទៅបាទហើយបន្តមកទៀតគឺបងប្អូនក៏អាចចុច comment បានដែរបាទយើងចុច comment ទៅលើការផុសរបស់គេណាបាទយើងអាចចុច comment បាទបងប្អូនអាច comment យ៉ាងម៉េចក៏បានដែរបាទយើងអាច comment សំខាន់គឺការ comment នេះគឺឲ្យតែបងប្អូនបាន comment ហើយ comment យ៉ាងម៉េចក៏បានដែរបាទឥឡូវខ្ញុំសរសេរពាក្យថា acid ចឹងទៅហើយខ្ញុំចុចផ្ញើណាខ្ញុំចុច send នេះបងប្អូនចុចត្រង់កន្លែងនេះនិយាយទៅគឺវាមានលក្ខណៈដូចទៅនឹង Facebook របស់យើងអញ្ចឹងបាទគឺដូចគ្នាហើយខ្ញុំអាចសរសេរផុសបាទខ្ញុំអាចសរសេរផុសបានបាទខ្ញុំអាចសរសេរផុសថាបាទ hello everyone នេះទៅបាទ hello យ៉ាលុបអត់បាន hello everyone អញ្ចឹងទៅបាទបន្ទាប់មកខ្ញុំចុចពាក្យថា public បាទខ្ញុំចុចពាក្យថា publicបងប្អូនក៏អាចធ្វើការផុសនៅ link វីដេអូបាទ link វីដេអូនៅក្នុង YouTube យកមកផុសនៅក្នុងនឹងក៏បាននិយាយរួមទៅកម្មវិធីទៅឆាតហ្នឹងគឺល្អបាទល្អគឺប្រើប្រាស់ដូច Facebook បាទងាយស្រួលដូច Facebook យ៉ាងដែរបាទគឺអត់ពិបាកទេបាទគឺអត់ពិបាកអញ្ចឹងខ្ញុំអាចធ្វើការ
copy ការសរសេររបស់យើងនៅក្នុងស្អីមួយអញ្ចឹងទៅយើងអាចយកមកផាសនៅក្នុងនឹងអីចឹងណាបាទហើយបន្ទាប់មកគឺខ្ញុំអាចផុសជាការសរសេរឬក៏មិនចាំបាច់ទេខ្ញុំចុចផុសតែម្ដងអីចឹងទៅបាទហើយអញ្ចឹងបន្ទាប់មកក្រោយពីយើងបានធ្វើការផុសចុច like ចុច share អីរួចហើយបងប្អូនគ្រាន់តែយកម្រាមដៃបាទអស់ពីលើចុះក្រោមចេះណាបាទអស់ពីលើចុះក្រោមហើយបងប្អូនទៅមើលបន្ទុកបាទនៅត្រង់កន្លែង tray 3 នេះបាទបងប្អូនអាចចុចនៅត្រង់កន្លែងហ្នឹងនេះគឺជាបន្ទុករបស់យើងហើយបន្ទុកនេះក៏បងប្អូនអាចមើលបានដែរថាតើបន្ទុកនេះយើងស្មើនឹងទឹកប្រាក់ប្រមាណហើយបន្ទុកនៅក្នុងនេះគឺវាដូរទៅជាលុយដោយស្វ័យប្រវត្តិណាបាទវាដូរទៅជាលុយដោយស្វ័យប្រវត្តិចឹងនេះគឺជាចំនួនបន្ទុករបស់ខ្ញុំគឺ 93,630 បន្ទុកដោយគេប្រាប់ថាបាទ 10,000 បន្ទុកគឺស្មើនឹងទឹកប្រាក់បាទ$1ហើយនៅត្រង់កន្លែងនេះគឺជាកន្លែងដែលយើងអាចឆែកមើលចំនួនទឹកប្រាក់របស់យើងបានបាទអញ្ចឹងនេះគឺជាចំនួនទឹកប្រាក់ដែរបាទចំនួនទឹកប្រាក់របស់ខ្ញុំគឺមាន$9.55 សេនអញ្ចឹងចំនួនទឹកប្រាក់នេះគឺយើងអាចដកបានចាប់ពី$10ឡើងទៅអញ្ចឹងខ្ញុំនៅខ្វះត្រឹមតែ45 សេនទៀតទេបាទគឺខ្ញុំអាចដកលុយចេញពីកម្មវិធីនេះបានបាទចេញពីកម្មវិធីនេះបានអញ្ចឹងការរកលុយជាមួយនឹងកម្មវិធីទៅឆាតនេះគឺវាមានលក្ខណៈងាយស្រួលទេបាទហើយត្រង់កន្លែងនេះគឺជាការណែនាំបាទគឺជាការណែនាំរបស់កម្មវិធីហ្នឹងដែលបងប្អូនអាចរកបន្ទុកវាបានអញ្ចឹងនៅពេលដែលបងប្អូនធ្វើការ comment នៅខាងក្រោមរូបរបស់គេបាទបងប្អូនទទួលបាន10បន្ទុកហើយនៅត្រង់កន្លែងនេះបាទនៅពេលដែលបងប្អូនផុសបាទជារូបឬក៏ផុសជាការសរសេរគឺបងប្អូនទទួលបាន40បន្ទុកហើយត្រង់កន្លែងនេះគឺជាកន្លែងដែលបងប្អូនគ្រាន់តែចុច like មិញនេះក៏បងប្អូនទទួលបាន30បន្ទុកផងដែរអញ្ចឹងបន្ទុកទាំងអស់នេះគឺបាទសិតតែបានច្រើនមែនទែនអញ្ចឹងបើសិនជាបងប្អូនសកម្មក្នុងការ like ក្នុងការ comment ក្នុងការផុសរូបគឺបងប្អូននឹងទទួលបាននៅលុយបាទពីកម្មវិធីហ្នឹងអញ្ចឹងមួយថ្ងៃបងប្អូនក៏អាចទទួលបាន20 សេននេះផងដែរបើយើងនិយាយទៅណាហើយបើសិនជាបងប្អូនដំឡើងខ្លាយទៅជា account pro ទៀតគឺបងប្អូនអាចទទួលបានពី40 សេនរហូតដល់ទៅ50 សេនផងដែរក្នុងមួយថ្ងៃណាបាទអញ្ចឹងបាទមួយទៀតបើសិនជាបងប្អូនចង់បង្កើត page បាទចង់បង្កើត page ចង់ boost page អីហ្នឹងគឺបងប្អូនអាចបានណាបាទយើងក៏អាចបង្កើតបានយើងក៏អាច boost page អីបានដូចទៅនឹង Facebook ចឹងគឺដូចគ្នាបាទនេះនៅត្រង់កន្លែង tray 3 នេះណាកន្លែង tray 3 ហ្នឹងគឺជាកន្លែងដែលបងប្អូនអាចបាទធ្វើការបង្កើត page ក៏បានបាទបង្កើត group ក៏បានដែរបាទហើយបងប្អូនអាចធ្វើការបង្កើតបាទខ្ញុំធ្លាប់បានបង្ហាញបងប្អូនពីរបៀបក្នុងការបង្កើត page បង្កើតអីរួចអស់ហើយអញ្ចឹងបងប្អូនក៏អាចមើលនៅក្នុង channel របស់ខ្ញុំដែរបាទអូខេអញ្ចឹងខ្ញុំគិតថានៅក្នុងកម្មវិធីនេះគឺมันមានភាពលំបាកអីទេសម្រាប់បងប្អូនក្នុងការរកលុយបាទគឺយើងរកលុយងាយៗហើយការដកលុយចេញពីកម្មវិធីនេះគឺបាទចាប់ពី$10ទៅហើយបងប្អូនអាចដកតាមរយៈធនាគារ ABA បាទ ABA អញ្ចឹងបងប្អូនអាចមាន ABA មួយទៅសម្រាប់ទុកលុយរបស់បងប្អូនណាសម្រាប់ទុកដកលុយបាទរបស់បងប្អូនហើយមួយទៀតគឺបងប្អូនក៏អាចដកបានដែរតាមរយៈ PayPal ណា PayPal អញ្ចឹងបើសិនជាបងប្អូនមាន PayPal បាទបងប្អូនអាចបើសិនជាបងប្អូនមិនទាន់មាន PayPal បងប្អូនអាចបង្កើត PayPal ទៅប៉ុន្តែសម្រាប់កម្មវិធីស្រុកខ្មែរយើងមិនគួរដកចូលក្នុង PayPal ទេអានឹងសម្រាប់បរទេសគេអាចដកបានព្រោះថាកាលណាលុយចូលក្នុង PayPal យើងពិបាកក្នុងការដកយកមកចាយវិញហើយទម្រាំតែដកបានមកវិញហ្នឹងគឺវាទៅកាត់សេវាច្រើនតង់អញ្ចឹងបើសិនជាបងប្អូនមានបាទ ABA ខ្លួនឯងគឺវាស្រួលណាគឺយើងអាចដកចូលក្នុងកាបូបលុយស្រុកខ្មែររបស់យើងតែម្ដងបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនដល់បងប្អូននៅក្នុងពេលនេះបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមតែប៉ុណ្្នឹងចុះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ